រឿងប្រើសមាសសង្គ្រោះជីវិតព្រះបាទព្រហ្មទត្តមានរឿងដំណាលថាមានថ្ងៃមួយព្រះបាទព្រហ្មទត្តបានយាងចេញទៅបរបាញ់សត្វជាពាក្យជាមួយពលរេជាច្រើននៅក្នុងពេលបរបាញ់សត្វនោះអាចិន័យរបស់ព្រះបាទព្រះព្រហ្មទត្តបានរត់លឿនជាងគេព្រះអង្គបានដេញតាមបាញ់សត្វប្រើសមួយដែលមានរោមភ្លឺដូចមាសសត្វប្រើសមាសបានរត់យ៉ាងលឿនចូលព្រៃជ្រៅទៅជ្រៅទៅរហូតព្រះរាជាឃ្លាតដាច់ឆ្ងាយពីពលសេនាទាំងឡាយដោយអារម្មណ៍របស់ព្រះអង្គផ្ដោតក្នុងការតាមបាញ់ប្រាស់មាសនោះព្រះរាជាពំបានឃើញជ្រោះថ្មមួយដែលនៅបាំងចំពីមុខព្រះអង្គឡើយព្រះអតាយអាចិន័យរបស់ព្រះអង្គបានឃើញតន់ហើយបានឈប់ងក់ជាបន្ទាន់បណ្ដាលឲ្យព្រះរាជាធ្លាក់ចូលក្នុងជ្រោះតែម្ដងប្រាសមាសរត់ទៅបន្តិចក៏ងាកមកក្រោយវិញតែពុំឃើញស្ដេចតាមប្រកាសដូចមុនទៀតប្រាសមាសឆ្ងល់ជាខ្លាំងទើបនឹកសង្ស័យថាព្រះរាជាប្រហែលជាធ្លាក់ក្នុងជ្រោះថ្មនោះជាមិនខានភ្លាមនោះប្រាសមាសបានរត់ត្រឡប់ទៅក្រោយវិញទើបឃើញស្ដេចធ្លាក់ក្នុងជ្រោះនោះមែនប្រាសមាសបានអើតទៅក្នុងជ្រោះហើយសួរថាព្រះរាជាទ្រង់មានរបួសធ្ងន់ឬទេព្រះអង្គសូមព្រះអង្គទ្រង់គង់ឲ្យស្ងៀមមួយកន្លែងសិនទូព្រះបង្គំនឹងចុះទៅជួយព្រះអង្គឲ្យគង់លើខ្នងទូព្រះបង្គំនឹងនាំយាងនឹងនាំស្ដេចយាងឡើងលើចេញពីជ្រោះនោះក្រាបទូលព្រះរាជាទ្រង់ស្ដាប់នៅពាក្យដ៏ផ្អែមពីរោះរបស់សត្វប្រាសដូច្នេះហើយព្រះបាទព្រហ្មទត្តមានការភ្ញាក់ស្រឡាំងកាំងជាខ្លាំងហាក់ដូចពុំជឿព្រះការរបស់ព្រះអង្គព្រះរាជាទ្រង់គិតថាប្រាសនេះមកជួយសង្គ្រោះអញអញជាសត្រូវរបស់គេសោះអំបញ្ញមិញនេះឥឡូវនេះស្រាប់តែត្រឡប់មកជួយជីវិតអញវិញគួរឲ្យអៀនខ្មាស់ណាស់គិតដូច្នេះហើយព្រះបាទព្រហ្មទត្តទ្រង់មានបន្ទូលតបទៅកាន់ប្រាសមាសវិញថាម្នាក់ប្រាសមាសដ៏ឧត្តមយើងបានធ្វើខុសលើអ្នកធ្ងន់ណាស់ព្រោះយើងបានព្យាយាមតាមសម្លាប់អ្នកហើយអ្វីក៏អ្នកត្រឡប់មកជួយសង្គ្រោះជីវិតយើងវិញប្រាសមាសឆ្លើយតបទៅកាន់ព្រះរាជាវិញថាបបិទ្ធព្រះរាជាព្រះអង្គជាព្រះមហាក្សត្រដ៏ខ្ពង់ខ្ពស់ក្នុងដែនកាសីការជួយសង្គ្រោះជីវិតរបស់ព្រះអង្គដែលមានទុក្ខជាព្រះរបស់ទូព្រះមង្គមសូមព្រះអង្គកុំរង្គោះព្រះព្រះរាជហៅតៃធ្វើអ្វីក្រាបទូលក្រោយពីយាងចេញពីជ្រោះហើយព្រះបាទព្រហ្មទត្តបានថ្វាយបង្គំសូមក្មាទោសប្រាសមាសនោះហើយប្រកាសថាចាប់ពីពេលនេះតទៅយើងសូមប្រគល់រាជបល្ល័ង្កដែនកាសីដល់អ្នកហើយសូមអញ្ជើញទៅគ្រប់គ្រងរាជជំនួសយើងចុះនេះជាការតបស្នងសងគុណរបស់យើងចំពោះអ្នកដើម្បីឲ្យសមតាមគុណដ៏ខ្ពង់ខ្ពស់របស់អ្នកអ្នកមិនទៅរស់ក្នុងព្រៃនេះតទៅទៀតឡើយសេះប្រាសមាសឆ្លើយតបព្រះរាជាដោយគោរពថាបបិទ្ធមហារាជខ្ញុំប្រកាសករណីមានសេចក្តីត្រេកអរចំពោះសម្ដានព្រះហរតីដ៏ល្អរបស់ព្រះអង្គណាស់តែពេលនេះជានគររបស់ទូព្រះបង្គំទូព្រះបង្គំមានសេចក្តីសុខនៅទីនេះហើយបើព្រះអង្គចង់តបគុណដល់ទូព្រះបង្គំសូមព្រះអង្គចាប់រក្សានិច្ចសិលចាប់ពីពេលនេះតទៅសូមព្រះអង្គអនុគ្រោះបុត្រមហេសីនាម៉ឺនមន្ត្រីប្រជានរាស្ត្រប្រកបដោយធម៌និងគ្រប់គ្រងរដ្ឋតាមគន្លងទូស្បិតរាជធម៌និងព្រហ្មវិហារធម៌យ៉ាងទៀតសូមមហាបពិត្រទ្រង់មាននៅរាជសង្ឃវត្ថុទាំង4ចំពោះប្រជាពលរដ្ឋរបស់ព្រះអង្គសព្វកាលហើយញ៉ាងរដ្ឋរបស់ព្រះអង្គឲ្យរឹងរិតតែរុងរឿងចម្រើនថ្លៃថ្លាអស់កាលជាអង្វែងទៅព្រះបាទព្រហ្មទត្តទទួលការព្រៀងប្តីរបស់ព្រះពុទ្ធសាសន៍ហើយក៏ស្ដេចយាងត្រឡប់ទៅកាន់នគរវិញដោយសេចក្តីសុខសែនក្សាន្តចម្រើនរុងរឿងរហូតតរៀងមក